ស្មើមកឈើជ្រុងឬក៏មកទីបអូធ្ងន់មកម្ដាយនេះម្ដាយឆ្វេងនឹងគឺគេហៅថាតែមាត់ម៉ងតុងមាត់ឆ្វេងដែលស្នាមបង្គុលក្រហមកលកោអង្គវិរៈឈ្នះបង្គុលខៀវដែលបង្គុលខៀវសន្លប់នៅក្នុងទឹកទី 1